Unboxing ជាមួយប្រភេទអំពូល Solar Fakuj ស៊េរីថ្មី2026បងប្អូនមើលបន្តិចថាតើវាមានអីនៅក្នុងនឹងខ្លះអញ្ចឹងណាហ្នឹងហើយពលឺវាមិនដែរអញ្ចឹងយើងបើកប្រអប់មកទៅវាមានតេឡេជាមួយនឹងខ្ចៅខ្យងអីអញ្ចឹងណាហ្នឹងហើយហើយអានេះថង់ផ្លាស្ទិកកុំឲ្យបែកអញ្ចឹងទៅហ្នឹងហើយអញ្ចឹងតាក់ទងមួយស៊េរី2026នេះគឺតាក់ទងមួយគ្រាប់គុជគឺវាទីមួយវាប្រភេទដែរទូដែរដូចញោមហើយទី2វាគ្រាប់វាគ្រាប់គុជ50 54ណាអញ្ចឹងពលឺវាយើងភ្លឺខ្លាំងនេះពលឺចាក់ស្ដាយវា ពលឺវាភ្លឺខ្លាំងហ្មងហើយដល់ពេលដែលយើងចាប់ផ្ដើមបើកហ្នឹងហើយយើងត្រូវតេស្តវាជាមួយនឹងខ្សែដែរយើងតេស្តវាជាមួយនឹងអំពូលផ្ទាំងហ្នឹងណាហ្នឹងហើយនេះផ្ទាំងរបស់វានេះផ្ទាំងវាយើងតេស្តមកដោតមកនេះដោតដូចមកពេលដាក់ដូចហើយគឺវាលោតភ្លើងផ្លឹបផ្លែតផ្លែតនៅក្នុងអំពូលជាចឹងហ្នឹងថាវាដំណើរការហើយប្រភេទនេះវាដំណើរការប្រកក្តីធម្មតាយប់ឡើងភ្លឺ auto ហ្មងហើយផ្ទាំង solar របស់វាទំហំ 7ទឹកកូន3ទឹកកន្លះជាប្រភេទផ្ទាំង solar mono ប្រភេទនេះផ្ទាំង solar mono ហើយប្រភេទនេះឥឡូវមាន promotion តម្លៃវា130 40ដុល្លារទិញ2តែ75ឯង140ទិញ2 75ចឹងបងប្អូនត្រូវការតាក់ទងមកបានប្រភេទនេះណាមាន promotion 140ទិញ2 75ចឹងបងប្អូនត្រូវការតាក់ទងបាន។